ទឹកទី1ចាប់ផ្ដើមហើយបង្គោលក្រហមផលសភ័ណ្ឌបង្គោលខៀវកែវកង្វានវាយលើទាត់ក្រោមបៃពីដៃថែមទៀតគឺជាទំលាប់របស់ផលសភ័ណ្ឌមកដើមទឹកទាំងគឺវាយមុតទាត់ស្ដាំមកជារបស់ផលសភ័ណ្ឌកែវកង្វានទុកលំញ័រខ្លួនគាត់ឡើងចត្រាមុននេះទៅចឹងបាទអូយគួរឲ្យសរសើរមែនទែនជាពិសេសវាយទឹក8ឡើងម៉ៃសុទ្ធគាំងហ្មងមិនដែលឃើញម៉ៃសុទ្ធឯណាទៅវាយគ្នាដល់ថ្នាក់គាំងក្បាច់វាយអត់ចេញឡើងចត្រាវាយម៉ៃសុទ្ធមកទឹក7គាំងអត់ធ្វើអត់ចេញចឹងសូមសរសើរមែនទែនដល់ឡើងចត្រាតែយើងមើលផលសភ័ណ្ឌតើអាចធ្វើអ្វីដល់កែវកង្វានឲ្យស្ទះបានអត់អូយមិនចឹងឯណាបាទមកជើងឆ្វេងមិនផ្លាច់តែផលសភ័ណ្ឌនៅរក្សាលំដឹងដដែលចូលបោកកាយនេះទាត់ឆ្វេងកែវកង្វានគិតផុតកពោះកពោប៉ុនគ្នាទេញយតិចតិចញយមកវិញពីកែវកង្វានទាត់ស្ដាំពីផលសភ័ណ្ឌទាត់ឆ្វេងវិញចាប់ជើងបានរលាក់ជើងចេញឆ្វេងស្ដាំពីដៃរបស់ផលសភ័ណ្ឌពីដៃទៀតរបស់ផលសភ័ណ្ឌឯកង្វាននៅទប់ទល់បាននៅទប់ទល់បានយកយកទាត់ឆ្វេងពីកែកង្វានក្រោយពេលបាត់ប្រះហើយក៏ស្ទុះចូលទាត់ជើងក្រោមវិញថែមទៀតពីកែកង្វានស្ដាំមកជើងវិញពីផលសភ័ណ្ឌហើយតិចតិចឆ្វេងបង់សំណាញ់ទៅផលសភ័ណ្ឌគេចផុតក៏ស្ទុះទៅវិញពីផលសភ័ណ្ឌកែកង្វានក៏ត្រៀមនឹងថយម្ដាយដងខ្លួនពីរដៃថែមទៀតត្រូវម្ដាយវិញរបស់កែវកង្វានមួយនាទីចុងក្រោយក្នុងទឹកទី1ចលោវាយខ្លីពីកែវកង្វានអតផនសលឹងលើគិតពិចារណាច្រើនបាទថាតើធ្វើម៉េចដើម្បីប្រឆោតគូប្រកួតបានហើយគិតដូចគ្នាទៅណាគិតដូចគ្នាទុកស្ដាំមកជើងកែវកង្វានឆាកផុតយោយោទូទៅស្ទុះមកតែអត់ចេញអាវុធទេទាត់ឆ្វេងរាប់ជាប់ទាត់ឆ្វេងវិញចូលមកដៃវិញទៀតទៅវិញទៅមកស្ដាំមកជើងរបស់ផលសភ័ណ្ឌបាត់ប្រាស់បានស្ដាំមួយទៅតែជង្គង់បោះកាត់ពីកែវកង្វានបាញ់មិញត្រូវទៅណាទៅមើលមិនទាន់បើលឿនពេកទុតឆ្វេងបាត់ប្រាស់ជាប់ទុតឆ្វេងទៅវិញថយផុតចូលគៀកកាប់ឆ្វេងមួយកែកង្វាន់គេចផុតអូមួយជើងឲ្យមិញដូចខ្ជូរជើងបាទចាប់ទឹកទី1ទឹកទី2បង្គោលក្រហមផលសភ័ណ្ឌបង្គោលគៀកកែកង្វាន់អូយដល់មកដៃឲ្យវាយមុខតំណាគ្នាបានវិញបេះឆ្វេងទៅទុតឆ្វេងចាប់ជើងវាយមុខវិញបោកផលសភ័ណ្ឌបាក់ជើងក្រែងលបេះស្នៀតបន្តិចផលសភ័ណ្ឌស្ទុះងើបមកវាយវិញធម្មតាបោះគោះដៃគ្នាសិនបាទចាប់ដើមទីទឹកទី2នេះដូចជាអាយអូយបែរអាឆ្វេងបែរអាស្ដាំបែរអាឆ្វេងមួយទៀតរបស់ផលសភ័ណ្ឌបានល្អណាស់តែកែវកង្វានរក្សាជំហរនៅនឹងត្រឹងដដែលបន្តក្រោមពីកែវកង្វានផលសភ័ណ្ឌស្ទុះប្រឹងទទាត់វិញបែរខាងលើពីដៃវាយប្រឆិតនឹងគុំតិចទាត់ឆ្វេងទៅបាត់ប្រាស់ជាប់ពីកែវកង្វានទៅលើផលសភ័ណ្ឌយោទៅវិញទៅមកទាត់ឆ្វេងដល់ឆ្វេងបានពេញមួយដៃរបស់កែវកង្វានទៅលើផលសភ័ណ្ឌពងពេញតាមវាយវិញអោបគ្នាធ្វើអីកើតទេបាទជ្រេងជើងក្រោមធ្វើអីមិនកើតទេលោកអិនខាមេរិននិយាយចេញពីគ្នាបាត់ដាំបាត់ប្រាស់បាត់ចៃរបស់ផលសភ័ណ្ឌអាយ៉ាអើឆ្លាហើយណាកែវកង្វានចេះឈឺទាត់ឆ្វេងវិញពីកែវកង្វានបានអត់មានរបួសអីទេបាទគាត់ថាត្រូវមកកែងបាញ់មិញនេះគឺរឿងញោចមុខបន្តិចដើរចូលគៀកធាក់ឆ្វេងពីកែវកង្វានធាក់ក្តារផ្លូវក្នុងទឹកពីទុតឆ្វេងពីផលសភ័ណ្ឌកែវកង្វានថយប្រងវាយតែស្ទាបឆ្នាស់បដាទេក៏លុយចាញ់ឈាមបាទតែចាញ់ឈាមស្លុតណាអាចនឹងកើតជំងឺឃើញឈាមស្លុតទេអីបាទអាសាស្ទាបឆ្នាស់របស់ខ្លួនកែវកែងគោះរបស់ផលសភ័ណ្ឌ
អូចូលទៀតទុតក្តាំកែងបាត់របស់ផលតពន់អាយ៉ាខ្នាយផលតពន់ចាប់ដាំបលូតចេញមកទុតឆ្វេងរបស់កែវកង្វាន់ហើយទៅកែងឆ្នាំរបស់ផលតពន់អាយ៉ាទៀតស្ងាទៀតហើយកាត់ជំងឺស្លុតខ្លាចឈាមហើយកាត់ជំងឺស្លុតខ្លាចឈាមហើយកែវកង្វាន់ទៅវីក្បាលដោយកោត្រាំងតិចហើយនេះអីមិនទៅបាទលោកគ្រូអិនខេមរិនជូតតិចសិនមិនបែកមួយណាបែកពីរបាទហើយកែងនេះមិនកែងឆោតទេកែងនេះកែងចាក់បាទចាក់លើគុំតិចមួយចាក់លើថ្ងាសមួយពីរផ្លែនេះគឺចូលជ្រៅជ្រៅមែនទេបាទដើរចូលនេះហើយកែងកងបានមកអត់ស្លោះទេតែផលតពន់ជាយុទ្ធៈចេញតែចេញពេញខ្វែងតាមត្រាំកែងកងបានដកថយតិចតិចត្រូវចាប់ទប់ចូលម្ដាយចូលក្របោះចាស់ទុតឆ្វេងពីកែកង្វាន់ទុតឆ្វេងពីកែកង្វាន់ផលតពន់បែកគុំកាត់ឆ្វេងបែកកែស្នាមទៅកែកង្វាន់គិតតតាផុតបាទត្រេតខ្លួនតាមពីអ្នកមើលយូចតាមម្ដាយទៅកែកង្វាន់កាត់ឆ្វេងទៅវិញញយរៀងខ្លួនញយរៀងខ្លួនចាប់ដាក់ទី2ឈាមហូរច្រាលពេញមុខបាទទស្សនាទឹកទី3គាត់ចាប់ដើមនឹងបៃរៅរៅតែម្ដងបៃទឹកចៃរៀងខ្លួនកែកង្វាន់គាត់ខ្នក់ខ្នាញ់ដែរពួកបៃពីរកន្លែងចូលឆ្វេងជង្គង់ឆ្វេងពីរដៃវិញរបស់ផលតពន់ពីរដៃរបស់ផលតពន់ពេញល្អមែនទែនពេញល្អមែនទែនកែកង្វាន់ដួលព្រោះឲ្យក៏ព្យាយាមងើបពេញព្រៀមព្រៀមដែរផលតពន់ប្រេរនចូលហើយប្រេរនចូលហើយដើរចូលដើរចូលឆ្វេងក្រាំទាត់កាត់បាត់ពីកែកង្វាន់មុនទាត់ឆ្វេងឲ្យវៃឆ្វេងពីកែកង្វាន់បែកគុំវៃកែងកែកង្វាន់ផុយគេចផុយគេចទាត់ឆ្វេងកាត់ប្រេរទាត់ឆ្វេងម្ដងទៀតទប់ចង្វាក់បានបន្តិចដែរបាទទប់ចង្វាក់បានបន្តិចដែរមិនមិនពីវៃដាច់ទាត់តាមបាត់កែងពីផលតពន់ដួលខ្លួនឯងអញ្ញាកដាលក៏ទៅអន្តរាគមន៍គាត់បាទបន្តការប្រកួតនៅក្នុងទឹកទី3ផលតពន់បើជាចង់ផ្ដាច់នៅក្នុងទឹកនេះហើយមើលទៅបាទបានជាចាប់ផ្ដើមដើមទឹកភ្លៀងផលតពន់សម្រុកផ្លេតបែកឆ្វេងបែកកែឆ្វេងសកាត់មុខចេញតិចសកាត់មុខចេញតិចចេញក្រៅខ្សែសង្វៀនរៀងខ្លួនមកចេញមកក្បាលរៀងខ្លួនអញ្ញាកដាលទាញបញ្ចូលវិញផលតពន់តាំងគុំដល់ចូលទុតជើងក្រៅបែកកែងលើទុតមួយកែងឆ្វេងម្ដងទៀតធ្វើឲ្យកែវកង្វាន់បាត់បង់ស្មារតីព្យាយាមងើបទាំងតតេតតាអូយរាប់ពីរដងរាប់ពីរដងក្នុងទឹកទី3ក៏ប៉ុន្តែរបួសចាប់ដើមបែកកាន់តែធំអំបញ្ញមួយនេះគឺចូលកែងឆ្វេងរបស់ផលតពន់ទាត់កាត់ខាងក្រោមក្រន់តែស្រុតវៃកែងផ្ទប់មួយទៀតកែវកង្វាន់កវីក្បាលដោយកោស្រាំងតិចអត់ក្រោម10ភ្នែទេបាទបើនិយាយពីស្នាមរបួសបើមានការទេប៉ុន្តែកែវកង្វាន់នៅតែស៊ូជាមួយផលតពន់ឆ្វេងក្តាំចូលចាប់ជង្គង់កាច់ចំទើបទៅវិញរុញមុខចេញតិចកែវកង្វាន់យ៉ាងណាក៏ទៅសើចិត្តបពាត់នៅតែស៊ូណាគាត់មិនបោះបង់ការប្រកួតទេទុកតាមមកយើងអូយបាញ់ហើយបាញ់ហើយរាប់លើកទី3រាប់លើកទី3ក្នុងទឹកទី3កែវកង្វាន់ខ្ជាក់ថ្មិញចេញហើយកែវកង្វាន់វាយទៀតអត់អូគណៈកម្មការប្រកាសពីក្រោមឡើងទៅដើម្បីបញ្ជាក់ថារាប់3ដងហើយដូច្នេះគឺបញ្ឈប់ការប្រកួតកែវកង្វាន់ចាញ់ផលសុភ័ណ្ឌតែម្ដងអស្ចារ្យមែនទែនអស្ចារ្យមែនទែនបាទផលសុភ័ណ្ឌបានផ្ដួលកែវកង្វាន់របួសធំធំតាមរយៈអញ្ញាកដាលបញ្ឈប់ការប្រកួតនៅក្នុងទឹកទី4ដូច្នេះជ័យជម្នះបានទៅលើកីឡាករបងកើក្រហម